ចាសួស្តីសុខអាន សួស្តីបង ចាជាបឋមហ្នឹងចង់ឲ្យសុខអានរៀបរាប់បន្តិចថាហេតុអីបានចូលទៅក្នុងក្រុមប្រកួតហ្នឹងចាពីដំបូងពីដំបូងហើយគឺខាងសាលាគេមានរៀបចំជាកម្មវិធីទទួលសញ្ញាបត្រហើយគេជ្រើសរើសដូចថាមកកម្រិតគឺមានអ្នកតំណាងម្នាក់ឧទាហរណ៍ថា General English Program អញ្ចឹងគឺមានម្នាក់ហើយថ្នាក់អង់គ្លេសជាន់ខ្ពស់គឺមានម្នាក់តំណាងឡើងនិយាយថ្លែងសន្ទរកថាពីអារម្មណ៍អញ្ចឹងហើយប៉ុន្តែមុននឹងនេះហ្នឹងគេជំរុះមានសិស្សច្រើនដែលបានដាក់ពាក្យដាក់ថ្លែងសន្ទរកថាហ្នឹងហើយលោកគ្រូគាត់ហៅមកជំរុះអញ្ចឹងណាហើយគាត់ក៏បានជ្រើសរើសខ្ញុំដើម្បីតំណាងថ្នាក់អង់គ្លេសចំណេះទូទៅ GEP ហ្នឹងហើយហើយដល់ពេលខ្ញុំឡើងថ្លែងហ្នឹងថ្ងៃហ្នឹងហើយគាត់ថាគាត់បានមើលខ្ញុំនិយាយទៅគឺខ្ញុំថា requirement គឺត្រូវគាត់ថាគាត់មើលឃើញនៅសមត្ថភាពគឺខ្ញុំអាចមានលទ្ធភាពទៅប្រកួតនៅក្នុង public speaking ហ្នឹងបានអញ្ចឹងទៅគាត់ក៏ហៅខ្ញុំចូលប្រកួតទៅចាតែពីដំបូងមកអត់មានធ្លាប់មានបទពិសោធន៍អីទាក់ទងទៅនឹងការប្រកួតប្រជែងផ្សេងទៀតទេណាពីមុនមានខាងធ្វើថាខាង AI គាត់មានកម្មវិធីប្រកួតច្រើននៅក្នុងសាលាខាងក្នុងឲ្យសិស្សអញ្ចឹងហ៎ហ្មងដូចជាប្រកួតប្រកបពាក្យ pronunciation ទៅសេពាក្យអីច្រើនចាឥឡូវងាកមកការងាររបស់សុខអានវិញរាល់ថ្ងៃហ្នឹងនៅតែរៀនបន្តទៀតជាមួយនឹងការត្រៀមខ្លួនហ្នឹងឬក៏មិនដែរមួយថ្ងៃហ្នឹងគឺខ្ញុំវឹកហាត់ជាមួយនឹងលោកគ្រូចំនួន3នាក់រាល់ថ្ងៃតាំងពីម៉ោងពេលបាយថ្ងៃហ្នឹងម៉ោងមិន10កន្លះហ្នឹងទៅរហូតដល់ម៉ោង4ទៅ5ចាហើយដល់ឥឡូវហ្នឹងវាចិត្តគៀកថ្ងៃហ្នឹងទៅខ្ញុំចាប់ដើមចូលតាមថ្នាក់សិស្សសាលាយើងអញ្ចឹងដើម្បីឲ្យយើងហ៊ានទប់អារម្មណ៍ពេលដែលយើងភ័យលើឆាកអញ្ចឹងណាយើងនិយាយមួយទស្សនិកជនអញ្ចឹងទៅឥឡូវខ្ញុំធ្វើដល់ល្ងាចម៉ោង 7:45 មែនតើសតតែ2ថ្ងៃទៀតទេយើងត្រូវចាក់ចេញទៅប្រកួតនៅអាឡុងម៉ោងអីចាតើមានបានត្រៀមអីខ្លះហើយសម្រាប់ការប្រកួតនៅគឺព្រោះការប្រកួតហ្នឹងគេមើលលើយើងច្រើនចំណុចគេឲ្យបន្ទុកច្រើនគឺការស្លៀកពាក់ការតែងខ្លួនយើងសមរម្យឬអត់គឺឲ្យគេអាហ្នឹងក៏គេឲ្យបន្ទុកលើនឹងដែរហើយនឹងអត្តន័យនៃសន្ទរកថាយើងហើយនឹងរបៀបដែលយើងនិយាយយើងចេះលើកដាក់សំឡេងហើយនឹងថាឧទាហរណ៍ថាកន្លែងខ្លះត្រូវថាកំសត់យើងនិយាយរឿងកំសត់ហ្នឹងទៅយើងត្រូវធ្វើទឹកមុខឬក៏សំឡេងឲ្យដូចកន្លែងណាយើងថាខឹងយើងធ្វើឲ្យដូចខឹងកន្លែងណាយើងថាsurprise អញ្ចឹងភ្ញាក់ផ្អើលយើងត្រូវធ្វើឲ្យដូចពួកខ្ញុំគឺធៀមខាងហ្នឹងរាល់ថ្ងៃហើយខាង speech យើងគឺយើងធ្វើឲ្យប៉ុន្តែយើងមិនទាន់កំណត់ថាត្រូវយកនឹងធ្វើជា final ទេព្រោះថាវាអាចនឹងផ្លាស់ប្ដូរពេលយើងទៅដល់នោះយើងអាចនឹងឃើញអ្វីថ្មីអីចឹងទៅយើងចង់ថែមចូលនៅក្នុង speech របស់យើងហ្មងថ្ងៃនិយាយទៅថ្ងៃដែលខ្ញុំឡើងឆាគឺជាថ្ងៃថា speech ហ្នឹងគឺអា final ហ្នឹងហ្មងព្រោះអត់ហ៊ាននិយាយទេព្រោះវាអាចនឹងមានការផ្លាស់ប្ដូរសម្រាប់ topic គេដាក់មកឲ្យយើងមុនឬក៏យ៉ាងម៉េចដែរគេឲ្យយើងមុនបងមានអីខ្លះបាទ topic គឺមានតែមួយឯងជាភាសាអង់គ្លេសគឺthe greatest global movements are ignited by the action of one visionary ខ្មែរដូចថាការផ្លាស់ប្ដូរធំនៅក្នុងពិភពលោកគឺបានអុចអាលឬក៏បង្កើតឡើងដោយសកម្មភាពរបស់មនុស្សម្នាក់ដែលអាចមើលឃើញតែអនាគតដែលមានគំនិតវិជ្ជមានចង់ធ្វើអ្វីមួយនៅក្នុងអនាគតហ្នឹងបងគេដាក់ topic មកយើងត្រូវស្រាវជ្រាវមិនដែរដំបូងឡើយគឺយើងត្រូវយល់នៅ topic ប្រធានបទគេសិនថាគេចង់និយាយពីអីហើយបានយើងចាប់តាមគិតឧទាហរណ៍ថាគេនិយាយពីក្មេងៗជួយសហគមន៍អញ្ចឹងហ្មងយើងគិតក្មេងៗជួយសហគមន៍មិនហើយបើសិនជាអត់ក្មេងៗសហគមន៍ហ្នឹងនឹងទៅជាយ៉ាងម៉េចហើយសម្រាប់ឧទាហរណ៍បើសិនជាយើងមិនអាចយកពីថាសង្គមពិតមែនអញ្ចឹងដូចជាខាងម៉ាឡាឡាអញ្ចឹងគឺគាត់ international អញ្ចឹងគឺយើងបើសិនយើងយកមកច្បាស់គឺយើងអាចឆែកអ៊ីនធឺណិតពីគាត់ពីជីវប្រវត្តិហើយនឹងសកម្មភាពដែលគាត់បានលើកឡើងដែលគាត់បានធ្វើអញ្ចឹងហើយយើងមើលហើយយើងយល់គឺយើងធ្វើ summary មួយឲ្យថាខ្លី short as possible ព្រោះថានាទីយើងគឺអត់មានច្រើនគេឲ្យមួយនាទីដែរពី5ទៅ7នាទីបើសិនជាយើងនិយាយក្រោម5នាទីឬក៏លើស7នាទីគឺធ្លាក់
ការស្រាវជ្រាវតើតើនឹងប្រធានបទដែលគេដាក់ឲ្យហ្នឹងមានជាយោបល់ពីលោកគ្រូអីឬក៏អត់ទេឬក៏យើងស្រាវជ្រាវដោយខ្លួនឯងសិក្សាតែម្ដងពីដំបូងដែលយើងបានថតពេកគឺខ្ញុំស្រាវជ្រាវខ្លួនឯងធ្វើខ្លួនឯងមកចាប់ហើយគឺបានយកទៅឲ្យខាងលោកគ្រូគាត់មើលគាត់ជួយកែខាងនៅថាវិជ្ជករថាធ្វើកែពាក្យខ្លះដែរយើងសរសេរខុសអញ្ចឹងទៅគឺគាត់កែហើយកន្លែងខ្លះគឺគាត់ថែមខ្លះឲ្យយើងថែមខ្លះឲ្យយោបល់ថាយើងថែមកន្លែងនេះប៉ុន្តែគាត់មិនមែនប្រាប់ឲ្យយើងថាឲ្យគំនិតយើងទាំងមូលទេគាត់ថាឲ្យជាថាគ្រូយើងតិចតួចអញ្ចឹងហើយយើងទៅស្រាវជ្រាវយើងថែមខ្លួនឯងព្រោះថា speak ហ្នឹងបើសិនជាខ្ញុំអត់ថាធ្វើខ្លួនឯងអញ្ចឹងទេគឺខ្ញុំអាចពិបាកនឹងថា deliver ឲ្យគេអញ្ចឹងទៅលោកគ្រូគាត់ឲ្យធ្វើខ្លួនឯងយល់ខ្លួនឯងអញ្ចឹងទៅពេលដែលឡើងនិយាយគឺងាយស្រួលចង់ងាកត្រឡប់ទៅយើងប្រកួត4នាក់ហ្នឹងតើមានប្រទេសណាខ្លះចូលរួមដែរលើកហ្នឹងយើងអត់មកពីយើងអត់តំណាងប្រទេសទេបងយើងតំណាងជាយើងគេតំណាងប្រទេសហើយក៏តំណាងទ្វីបដែរយើងមកពីទ្វីបណាខ្លះទៅទ្វីបអាមេរិកទ្វីបអឺរ៉ុបទ្វីបអាហ្វ្រិកហើយនិងទ្វីបអាស៊ីយើងស្ដាប់ខ្លាំងអញ្ចឹងមានជំនឿជាក់ថានឹងអាចទទួលបានជោគជ័យនៅក្នុងការប្រកួតហ្នឹងពីមុនកាលខ្ញុំទៅជប៉ុនហ្នឹងគឺខ្ញុំអត់ហ៊ានសង្ឃឹមលើខ្លួនឯងសោះហ្មងគឺ0ហ្មងបងតែពេលឥឡូវនេះខ្ញុំនិយាយថាខ្ញុំតាំងចិត្តដែរហើយក៏យើងធៀមរៀបរាល់ហើយអស់រាល់ថ្ងៃអីចឹងព្រឹកទល់ល្ងាចចឹងគឺថាខ្ញុំមានសង្ឃឹម 80% ព្រោះហ្នឹងហើយព្រោះថាខាងអ្នកដែលគាត់ចូលប្រកួតមកពី3ទ្វីប3ប្រទេសផ្សេងហ្នឹងគឺគាត់មានអាយុច្រើនតាមតែបទពិសោធន៍រាល់ឆ្នាំដែលគេបានប្រាប់មកគេបានឃើញហ៎បងគឺអាយុគាត់គឺ20ក្រាស់ទៅ30ច្រើនហើយគាត់គឺធ្វើការថាធំជានាយករងអ្នកខ្លះទៅកាលពីកាលទៅជប៉ុនហ្នឹងមានអ្នកខ្លះគឺធ្វើការនៅក្នុងការ UN អញ្ចឹងហ្មងគឺសិស្សអ្នកមានបទពិសោធន៍និយាយទៅខ្ញុំទៅហ្នឹងគឺក្មេងជាងគេជាសិស្សសាលាតែម្នាក់ចង់ឲ្យសំអានរំលឹកការប្រកួតនៅកម្ពុជាយើងហើយនឹងពេលទៅចេញទៅប្រកួតនៅជប៉ុនយើងបានឆ្លងកាត់ការលំបាកខ្លះហើយយើងបានរៀនអ្វីពីនឹងវិញការប្រកួតនៅកម្ពុជាគឺមានដូចជា7សាលាចូលរួមទាំងសាលាខ្ញុំដែរគឺមាន Norton PPIU ហើយ UP បញ្ញាសាស្ត្រអាស៊ីអឺរ៉ុប ARI មួយទៀតជាគ្រប់គ្រងដល់ពេលទៅប្រកួតទៅជប៉ុនទៅគឺមាន7ប្រទេសទាំងយើងមានប្រទេសជប៉ុនឥណ្ឌូនេស៊ីហ្វីលីពីនម៉ុងហ្គោលីហើយឥណ្ឌាហើយកម្ពុជាយើងហើយនិងសិង្ហបុរីនឹងហើយពួកគាត់ទាំង6ប្រទេសផ្សេងហ្នឹងសុទ្ធតែធំហ្នឹងហើយបបពិសោធន៍ធ្វើការធំហើយប៉ុន្តែពេលហ្នឹងគឺខ្ញុំអត់បានមើលគាត់ឡើងនិយាយធ្វើ speech បងព្រោះថាខ្ញុំចាប់បានលេខរៀងលេខ6បន្ទាប់ក្រោយមួយអញ្ចឹងទៅអ្នកដែលអត់តន់ធ្វើហើយគេអត់ឲ្យស្ដាប់ទេគេអត់ឲ្យយើងមើលអ្នកដែលប្រកួតផ្សេងធ្វើព្រោះថាព្រោះគេខ្លាចយើងគេនិយាយទៅយើងចង់យករបស់គេមកនិយាយដែរអញ្ចឹងបងយើងលួចគំនិតគេអញ្ចឹងគេឲ្យយើងអង្គុយនៅបន្ទប់រងចាំមួយដល់ពេលដល់វិញយើងបានគេឲ្យហៅយើងមកប៉ុន្តែខ្ញុំបានមើលម្នាក់បងចុងក្រោយបងប្រុសហ្នឹងគាត់ធ្វើគឺខ្ញុំឃើញណាគាត់ធ្វើបានល្អគាត់មកពីម៉ាឡេគាត់ធ្វើបានល្អទាំងកាយវិការនិងសម្លេងហ្នឹងហើយពេលជប៉ុនហ្នឹងគឺគេប្រកួតពីវគ្គដំបូងគេជំរុញយក3នាក់ហ្នឹងហើយ3មានកម្ពុជាយើងមានជប៉ុនហើយនិងហ្វីលីពីនហ្នឹងហើយវគ្គចុងក្រោយហ្នឹងហើយវគ្គចុងក្រោយនៅពេលល្ងាចហ្នឹងហើយដល់ពេលល្ងាចហ្នឹងខ្ញុំអត់បានមើលបង2នាក់ហ្នឹងប្រកួតទៀតខ្ញុំចាប់បានលេខ3ក្រោយគេប៉ុន្តែខ្ញុំគិតតាមអ្វីដែលថាទស្សនិកជនហើយនឹងខាងអ្នកដែលទៅគ្នាយើងកម្ពុជាទៅគាត់ថា2នាក់គាត់មិនធ្វើបានល្អអញ្ចឹងហ្នឹងហើយប៉ុន្តែគាត់ថាយើងក៏មិនអន់ដែរហ្នឹងហើយដល់ពេលដែលគេប្រកាសខ្ញុំឈ្នះហ្នឹងទៅរៀងភ្ញាក់ផ្អើលខ្លួនឯងដែរព្រោះថា4ពេលទៅហ្នឹងគឺថាអត់មានសង្ឃឹមសោះហ្មងដឹងថាគេសិនអ្នកធំមានមកពិសោធន៍គ្រូខ្ញុំក៏និយាយដែរតែពេលយើងឈ្នះហ្នឹងទៅថាយើងភ័យហើយអ្នកដែលនៅនឹងបណ្ដាប្រទេសផ្សេងក៏គេភ័យដែរព្រោះថាវាជាលើកទី1ដែលថាយើងកម្ពុជាយើងទៅហ្នឹងហើយនិយាយថាក្មេងជាងគេខុសគេហ្មងគេថាស្ទឹងតែដំបងគេថាយើងគេមើលមកយើងគឺថាយើងអត់មានសង្ឃឹមហ្មងតែផ្ទុយទៅវិញយើងឈ្នះព្រោះឲ្យគេស្គាល់កម្ពុជាយើងថែមមួយកម្រិតទៀតបងចង់ឲ្យសំអានលើកឡើងពីប្រធានបទនៃការយើងទៅប្រឡងនៅជប៉ុនវគ្គចុងក្រោយហ្នឹងគេនិយាយពីអីហើយអាចលើកជាឧទាហរណ៍បន្តិចសម្រាប់នៅជប៉ុនហ្នឹងវគ្គទី1គឺយើងនិយាយ topic ជាភាសាអង់គ្លេសគឺ
Young people are the key to create sustainable impact in their community បានន័យថាយុវជនក្មេងៗគឺគាត់មានសមត្ថភាពនៅក្នុងការកែប្រែសហគមន៍ក្នុងការជួយសហគមន៍របស់ពួកគាត់ខ្ញុំបានលើកឧទាហរណ៍សិស្សសាលារបស់ AI ដែលគាត់បានធ្វើកម្មវិធីតន្ត្រីសប្បុរសធម៌រៀងរាល់ឆ្នាំហ្នឹងបងនឹងឲ្យដើម្បីប្រមូលលុយជួយដល់កុមារកំព្រានិងអ្នកត្រូវការក្រីក្រផ្សេងៗទៀតបងហើយមួយទៀតគឺខ្ញុំបានលើកឧទាហរណ៍ពី JCI Cambodia យើងហ្នឹងដែលគាត់បានធ្វើកម្មវិធី Let's Do It ភ្នំពេញដែលយើងដើររើសម្រាប់តាមផ្លូវហ្នឹងបងពេលហ្នឹងគឺមានក្មេងយុវជនច្រើនចូលរួមដូចជា1000ទៅ3000នាក់តាមខ្ញុំចាំបានហ្នឹងហើយខ្ញុំលើកឧទាហរណ៍ទាំងអស់ហ្នឹងដែលក្មេងយុវជនយើងបានចូលរួមក្នុងការជួយសហគមន៍ហើយនឹង topic ដែលប្រត់ជាភាសាអង់គ្លេសគឺ active citizens lead their communities with their actions not with their words ជាភាសាខ្មែរគឺបានន័យថាប្រជាជនដែលសកម្មគឺគាត់ផ្លាស់ប្ដូរសហគមន៍និងជួយសហគមន៍របស់គាត់ដោយសកម្មភាពរបស់គាត់ដែលគាត់ចេញទៅធ្វើផ្ទាល់មិនមែនធម្មតាគាត់និយាយទេគាត់និយាយគាត់ធ្វើទៀតជាសំណួរដែល focus ទៅលើការរៀនវិញមិនបានសក់អានរៀនបកកែតែទៅនឹងភាសាអង់គ្លេសហើយយើងអាចមានសមត្ថភាពទៅប្រកួតជាលក្ខណៈតំណាងទ្វីបទាំងមូលអញ្ចឹងចង់ដឹងពីកលឹះសិក្សាវិញតើសិក្សាសក់អានរៀនមិនបានការនិយាយភាសាអង់គ្លេសបកកែអីអញ្ចឹងពីដំបូងឡើយខ្ញុំចូលនៅខាង AI ហ្នឹងគឺមានរយៈតាំងពី2010គឺ4ឆ្នាំជាងហើយបងហើយពេលខ្ញុំចូលរៀនអង់គ្លេសហ្នឹងទៅខ្ញុំដឹងថាខ្ញុំមានដងខាងហ្នឹងគឺថាខ្ញុំរៀនទៅគឺគ្រូនិយាយគឺខ្ញុំចាប់បានទាំងអស់ដាក់ចូលហ្មងហ៎បងហើយយើងរៀន reading អីចឹងគឺមានពាក្យច្រើនដែលយើងអត់ចេះហើយខ្ញុំកត់ចូលក្នុងសៀវភៅមួយចឹងទៅដល់ពេលនៅផ្ទះគឺខ្ញុំមើលដដែលដល់យល់ប៉ុន្តែខ្ញុំមិនមែនមើលដល់របៀបតន្ទិញឲ្យចាំន័យទេរបៀបថាយើងមើលឲ្យយល់ន័យអញ្ចឹងទៅយើងចាំបានយល់របៀបហ្នឹងហើយខ្ញុំក៏ practice ការនិយាយមួយគ្រូបរទេសនៅនឹងដែរព្រោះថាយើងមានរៀនជាមួយបរទេសគ្រូបរទេសដែរអញ្ចឹងទៅគឺខ្ញុំនិយាយមួយគាត់ហងអញ្ចឹងទៅគាត់ក៏ឲ្យជាយោបល់ខ្លះថាធ្វើម៉េចហើយពេលនៅផ្ទះគឺខ្ញុំមើលទូរទស្សន៍ជាភាសាអង់គ្លេសវាធ្វើឲ្យយើងស្ដាប់បានល្អជាងមុនហើយកន្លែងខ្លះទៅបើសិនជាយើងស្ដាប់បានយើងអាចមើល subtitle ខាងក្រោមហើយយូរទៅក៏សាំនឹងនេះហ្មងយើងអាចស្ដាប់បានហើយដល់ពេលចូលកម្រិតរៀងខ្ពស់ទៅក៏ចាប់ដើមមើលសភៅរៀងជ្រៅទៅវាថាបង្កើនចង់ improve ខ្លួនឯងដោយការចូលប្រកួតកម្មវិធីការប្រកួតរបស់សាលាដែលគាត់ដាក់ហ្នឹងគឺមានការប្រកួតនេះគឺខ្ញុំចូលទាំងអស់អាហ្នឹងវាថាយើងជំរុញទឹកចិត្តយើងឲ្យនិយាយអង់គ្លេសនៅមុខទស្សនិកជនច្រើនអ្នកនៅក្នុង hall ណាមួយបំបត្តិភាពភ័យខ្លាចខ្លួនឯងជាសំណួរចុងក្រោយមានមោទនភាពខ្លួនឯងពេលខ្លួនឯងក្មេងតឯងអញ្ចឹងហើយទៅប្រកួតជាមួយគេតំណាងទ្វីបផ្សេងអារម្មណ៍យើងមិនដែរមានសប្បាយចិត្តនឹងខ្លួនឯងមានមោទនភាពនឹងខ្លួនឯងដែរបានឈ្នះទៅលើប្រទេសផ្សេងហើយដែលគណៈពេលដែលយើងក្មេងជាងគេអញ្ចឹងណាបងព្រោះថាពេលហ្នឹងខ្ញុំមិនត្រឹមតែអាចជួយដល់គេស្គាល់ប្រទេសយើងហើយឲ្យតម្លៃមកយើងមកកម្រិតទៀតទេគឺខ្ញុំបានធ្វើឲ្យប៉ាម៉ាក់ខ្ញុំគ្រួសារខ្ញុំបងប្អូនខ្ញុំហ្នឹងគាត់មានមោទនភាពមួយខ្ញុំហើយនៅមកខាងសាលាក៏គាត់មានមោទនភាពចំពោះខ្ញុំគឺនិយាយទៅគឺជាការលើកទឹកចិត្តហើយធ្វើឲ្យខ្ញុំសប្បាយចិត្តហើយនឹងមានកម្លាំងចិត្តទៅវគ្គផ្ដាច់ព្រាត់អរគុណច្រើនសុខអានចាអរគុណបង